្រះគម្ពីរព្រះសុគ្រីស្ទព្រះអង្គបានឲ្យប្រស្នាមួយថាមានបុរសម្នាក់គាត់មានអ្វីៗទាំងអស់គ្រប់បែបយ៉ាងនៅក្នុងជីវិតរបស់គាត់ហើយគាត់និយាយថាចាប់ពីអំណេះនេះតទៅខ្ញុំនឹងលែងធ្វើការទៀតហើយខ្ញុំនឹងដេកស៊ីទ្រព្យសម្បត្តិរបស់ខ្ញុំយ៉ាងសប្បាយតែម្ដងក្នុងព្រះគម្ពីរចែងថាអោមនុស្សឆោតល្ងង់អើយចុះបើល្ងាចនេះអ្នកស្លាប់ហើយអ្នកបាត់បង់ជីវិតតើនៅមានប្រយោជន៍អីប្រសិនបើអ្នកបានផែនដីទាំងមូលធ្វើជាម្ចាស់កម្មសិទ្ធិឬស្លាប់ទៅហើយជីវិតរបស់អ្នកគ្មានបានជួយដល់អ្នកណាទាំងអស់តើនៅមានប្រយោជន៍អីដល់អ្នកដោយចិត្តលោភលន់គ្រាន់តែជាសេចក្តីបំភាន់ភ្នែកថាប្រសិនបើយើងបាននោះយើងនឹងបានល្អនោះប្រសិនបើយើងបានយើងនឹងបានគ្រប់គ្រាន់បើយើងមានទ្រព្យសម្បត្តិកាន់តែច្រើនកាន់តែយើងគ្រប់គ្រាន់កាន់តែប្រសើរសម្រាប់ជីវិតរបស់យើងយើងគិតតែពីយើងនៅពេលដែលយើងនិយាយអំពីនិស័យលោកីនិស័យលោកីនឹងប្រមូលគ្រប់បែបយ៉ាងទាំងអស់យកមកដាក់នៅលើអាត្មាខ្លួនតែមួយគត់នៅលើរូបខ្លួនតែមួយគត់ប្រើប្រាស់អ្វីៗទាំងអស់ដើម្បីខ្លួនតែមួយគត់ទោះបីជាយ៉ាងហ្នឹងក៏ដោយក្នុងសាសនាចែងថាអត់គ្រប់គ្រាន់ដើម្បីឲ្យយើងមានអំណួតដោយសារអ្វីៗទាំងអស់ដែលយើងមានតែធាតុពិតក្នុងព្រះគម្ពីរបានចែងថាអ្វីៗទាំងអស់ដែលយើងមានជាកម្មសិទ្ធិរបស់ព្រះអង្គយើងគ្រាន់តែរស់នៅលើផែនដីគ្រាន់តែជាអ្នកដែលចាក់ចែងតែប៉ុណ្ណោះមិនមែនជាម្ចាស់នោះទេព្រះអង្គគឺជាព្រះដែលជាម្ចាស់យើងគ្រាន់តែជាអ្នកដែលរ៉ាប់រងប៉ុន្តែប្រសិនបើយើងមានអំណួតបើយើងចាប់ផ្ដើមមានចិត្តលោភលន់មានន័យថាយើងចាប់ផ្ដើមប្រមូលអត់ទៅក្នុងព្រះគម្ពីរបានចែងថាអានឹងមិនមែនមកពីព្រះវរបិតាហើយប្រមូលធ្វើអីប្រមូលរបស់ដែលនឹងខ້ອຍរលួយប្រមូលរបស់ដែលនឹងរសាត់បាត់នៅក្នុងខទី17បានចែងថាលោកីនេះកំពុងតែរសាត់បាត់ទៅដោយចិត្តលោភលន់របស់មនុស្សលោកក៏កំពុងតែរសាត់បាត់ទៅដែរអ្វីដែលមនុស្សគិតថាប្រសិនបើធ្វើបានសម្រាប់តែខ្លួនឯងសម្រាប់តែខ្លួនឯងកំពុងសម្រាប់តែខ្លួនឯងស្អីក៏ដោយតែសម្រាប់តែខ្លួនឯងវានឹងរសាត់បាត់ទៅ